ថ្ងៃនេះនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូននៅវិធីពីរយ៉ាងងាយៗក្នុងការបដូរពណ៌សក់របស់បងប្អូនតាមបែបធម្មជាតិកាហ្វេគឺពិតជាល្អណាស់ដែលអាចជួយឲ្យសក់ដុះបានលឿនព្រោះវាជួយទប់ស្កាត់ផលប៉ះពាល់នៃ DHT ដែលបង្កឲ្យសក់ជ្រុះនិងបំផ្លាញឫសសក់កាហ្វេជួយបដូរពណ៌សក់របស់បងប្អូនឲ្យទៅជាភ្លឺរលោងឬខ្មៅជាងមុនហើយថែមទាំងអាចបិទបាំងសក់ស្កូវបានទៀតផងរូបមន្តនេះប្រាប់បានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលចាប់ផ្ដើមកុំភ្លេចជួយចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំរូបមន្តទី1សាប៊ូកក់សក់កាហ្វេគ្រឿងផ្សំដែលយើងត្រូវការមានដូចជាសាប៊ូកក់សក់1ស្លាបព្រាបាយម្សៅកាហ្វេ1ស្លាបព្រាបាយលាយជាមួយនឹងទឹកក្រូចឆ្មា1ស្លាបព្រាបាយកក់សក់របស់បងប្អូនជាមួយនឹងកាហ្វេអាចបង្កើនការរងោចនៃឫសសក់ដែលអាចនាំឲ្យមានការដុះសក់បានលឿនកាហ្វេក៏អាចពង្រឹងសក់ពីខាងក្នុងនិងបង្កើនគុណភាពសក់របស់បងប្អូនបានផងដែរបន្ទាប់ពីរួចរាល់ហើយកក់សក់របស់បងប្អូនហើយទុកវាចោលរយៈពេល2ទៅ3នាទីលាងជម្រះចេញជាមួយទឹកក្តៅឧណ្ហៗប្រើក្រែមបន្ទន់សក់សម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍រូបមន្តទី2ម៉ាស់អប់សក់កាហ្វេគ្រឿងផ្សំដែលយើងត្រូវការមានដូចជាម្សៅកាហ្វេ2ស្លាបព្រាបាយក្រែមអប់សក់2ទៅ3ស្លាបព្រាបាយអាស្រ័យលើប្រវែងសក់របស់បងប្អូនច្របល់គ្នាឲ្យបានសព្វល្អវានឹងផ្ដល់ឲ្យបងប្អូននៅពណ៌សក់សុកាឡាដ៏ស្រស់ស្អាតដែលគ្មានជាតិគីមីបំផ្លាញបន្ទាប់មកលាបវានៅលើសក់ស្ងួតរបស់បងប្អូនបន្ទាប់ពីលាបរួចរាល់ហើយទុកចោលរយៈពេល1ម៉ោងលាងជម្រះចេញជាមួយទឹកក្តៅឧណ្ហៗបងប្អូននឹងទទួលបានសក់ដែលភ្លឺរលោងនិងគ្មានសក់ស្កៅទៀតទេប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើកទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ